Hello សួស្តីប្រិយមិត្តអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុង Channel Like KH ម្ដងទៀតហើយហ្នឹងហើយវគ្គនេះគឺយើងលេងហ្គេមដែលប្រវត្តិសាស្ត្រខ្មែរយើងទៀតហើយហ្នឹងហើយហើយកុំខាតពេលយូរយើងនឹងលេងទាំងអស់គ្នាតែម្ដងហើយវគ្គនេះគឺជាវគ្គទី5សម្រាប់វីដេអូរបស់ខ្ញុំហើយហ្នឹងហើយហើយកុំភ្លេចចុច Like នៅក្នុងវីដេអូនេះម្នាក់មួយផងបើសិនជាចូលចិត្តអីចឹងហ្នឹងហើយនេះដូចជាប្រាសាទនេះប្រាសាទនៅខាងដែលប្រាសាទអង្គរវត្តអ្នកអស់គ្នាមើលទៅវាលក្ខណៈថាវាមិនថាដូចលក្ខណៈគេហៅ design វារឿងប្លែកហ្នឹងហើយយើងចូលទៅមុខមកហ្នឹងហើយមិនដឹងថាម៉េចម៉ាយអ្នកនេះពួកអីពិបាកលេងមែនតើមកសម្រាប់ខ្ញុំអញ្ចឹងមានទូកមានអីណាមកអែមហើយកន្លែងនេះអត់មានឲ្យយើងអត់មានកន្លែងដាក់ស្ពានអីទេណាពួកអីអានេះជាប្រាសាទទី2ហើយពីមុនយើងចូលប្រាសាទពីមុនហើយឥឡូវយើងមកដល់នេះណាប្រាសាទថ្មីទៀតហើយហើយមើលពីក្រោយខ្ញុំចង់ដូចខ្ញុំទៅវិញក៏ទៅវិញបានតាចុះបើសិនជាយើងឆ្លងទៅមុខទៀតហ្នឹងទៅទីក៏អត់បានអត់បានទេបាទពួកព្រមបតុលធំដឹងអូខេមកខាត់ពេលយូរយើងទៅមុខឲ្យដល់ហើយខ្ញុំចង់ទៅចូលកន្លែងប្រាសាទដល់តែដល់ចូលដល់របៀបណាអ្នកអស់នេះហើយយើងមើលលិចមើលកាសិនអំពីដែលយើងអាចយកបានយើងយកសិនណានេះគិតមុខទៅឈើបាទដាក់នឹងសិនហ្នឹងហើយអូនេះគឺជាទូកនៅអានេះនេះគឺជាទូកបាទអានេះគឺចង្វាទូកយើងចូលសិនមកនេះពពាត់ណាជាថាទៅហ្នឹងហើយអូដងសតួយតែនៅអានេះមានដងសតួយទៀតណអានេះអូអានេះសាយសតួយនេះនឹងអូខេអញ្ចឹងកន្លែងគេឲ្យយើងស្ទួយត្រីទេឥឡូវយើងសាកសិនអ្នកនេះអធិស្ឋានផងសម្រាប់ការនិយាយរបស់ខ្ញុំបើសិនជាយើងនិយាយទៅវាខុសឆ្គងអញ្ចឹងដាក់មួយគ្នាមើលអូស្ទួយត្រីមែនបាទស្ទួយត្រីមកឥឡូវយើងស្ទួយសាកមើលអញ្ចឹងហ៎អូខេហ៎អូអូសៅអ្នកនេះសៅយូសោសិនណាយូសោសិនមែនស្ទួយត្រីនេះស្ទួយសោតើបោះយោអេស្ទួយត្រីទៅអីអូខេឥឡូវយើងឥឡូវមានអាទូកនឹងទេដែលអាចចម្លងយើងទៅកន្លែងនឹងបានអត់មានអីផ្សេងទេបើសិនជាមានគឺវាដាក់ស្ពានឬក៏ឲ្យយើងជ្រើសរើសយោដូចជាក្តារអីហើយហ្នឹងហើយអញ្ចឹងមានតែទូកនឹងទេដែលអាចឲ្យយើងទៅមុខនឹងបានហើយឥឡូវយើងកិច្ចមែនទេមកអូអ្នកនរគ្នាទូកធ្លីទេបាទទូកធ្លីទៀតអូក្តារនេះមានតែយើងរើបានមិញហ្នឹងហើយអញ្ចឹងមានតែក្តារហ្នឹងឯងដែលអាចប៉ះពើទូកនឹងបានហ្នឹងហើយខ្ញុំឈោទៅនេះបន្តិចសិននេះទូកធ្លីប៉ណ្ណាណៃបាទនេះអត់អាចឃើញបានហ្នឹងឯងក្តារហ្នឹងអូបានមែនអ្នកនរអែមអូមកអែមតោះអញ្ចឹងបាទហើយមិនទៀតធ្វើមិនទៀតប្រហ៎ចុះសោទៀតអូសោយើងមិញហ៎សោយើងស្ទូចមិញហ៎នេះមិនសៅបោះយោចាក់មកនឹងជុំរៀនតិចវើអូខេដល់សោផ្លុចអញ្ចឹងសោះបាទងាយមែនតើបាទងាយដូចបកជែកចឹងតែមិនដឹងតែមុខទៀតយ៉ាងណាទេចាំមើលទៀតញ៉ាំទៅជីមែនញ៉ាំទៅជីលើនឹងមែនហ่า
ជាថាងាយងាយដល់ជាពិបាកវិញនេះអត់យល់ទេអូសេវាអូយូអាសេវាហ្នឹងអូទៅលើទូកហ្នឹងទៅយើងបានជីកហើយជាទៅហ្នឹងអូខេហើយកុំភ្លេច subscribe ដាក់កណ្ដឹងឲ្យខ្ញុំបាទម្នាក់មួយផងអញ្ចឹងយើងមកដល់ទីនេះហើយបាទយើងអាចឆ្លងពីត្រើយមកខាងមកដល់កន្លែងប្រាសាទរបស់យើងហើយចំមកអែមអញ្ចឹងកន្លែងនេះវាមិនដែរវាធំមានអាចកបាំងឲ្យទៀតនេះអញ្ចឹងដូចជាអីចាអឺកន្លែងនេះដូចអត់មានសោយើងចាក់ចេញមកហ្នឹងមកទីនេះអស់នេះខ្ញុំមកដឹងថារៀបមិនអីមិនអីនេះអូឲ្យយើងរៀបតាមមើលគេឲ្យយើងរៀបហើយរៀបឲ្យត្រូវរូបអីមួយឬក៏មិនអីនេះខ្ញុំអត់ដឹងទេនេះឥឡូវយើងសាកសិនហ្នឹងហើយវិញ100ឈប់ឈប់មើលសួរពូសិនពូដំរីចឹងកន្លែងនេះមិនមកខ្ញុំឥឡូវយើងដាក់ឆ្លាស់សិនសិនចឹងសិនហ្នឹងហើយចេះលេងហងវាអត់ទាន់ឲ្យគំរូសភៅឲ្យយើងមើលទៀតណាមែនចឹងទេអីឥឡូវយើងដាក់ចឹងសិនសាក់មើលដល់ស្មានសិនហ្នឹងហើយចាំពូនេះដាក់ណាវិញទៅចឹងហើយឲ្យត្រូវគូអញ្ចឹងមែនខ្ញុំអត់យល់នេះអូអានេះឲ្យយល់ទៀតមើលខាងហ្នឹងវិញមកអូខេណាមកវិញវងឯកមែនអញ្ចឹងដូចខ្ញុំអត់ដឹងទេនេះចាក់អាឆ្វេងនេះរត់ឲ្យរៀបទេរៀបតែមកជួយមកជាហៀងនេះទេហ្នឹងហើយតារៀបតារៀបត្រូវវាឲ្យយើងចូលហើយយ៉ាងម៉េចនេះផៃជាអាអញ្ចឹងហើយតាមើលគឺយើងបាទដែរណាដល់ពេលអញ្ចឹងមើលមើលសិនអីព្យាយាមមើលសិនខ្ញុំរៀបនឹងរៀបមិនទេជារៀបព្រះបដាហើយបាទអត់សូវដឹងអីមកនេះអូយបាក់ម្លេះព្រះហើយតែអ្វីដែលខ្ញុំចង់លេងចាលេងទៅនឹងអស់នេះវាអត់ទាន់ចេញជាអ្វីយើងមើលផងចុចយល់ចុចយល់ហ្នឹងតើលើកបើកឲ្យចឹងណា
ចៃដន្យបើកឲ្យ group មិនវីវយើងទៅណាចុចចុចទៅបានឆ្លាស់ចុះឆ្លាស់ឡើងទៅចាំទៅចាំទៅដល់ថ្ងៃណាបាត់បើកឲ្យយើងតាមមកហើយឆ្នាំក្រោយអ្នកនរមិនងាយស្រួលទេបើចង់លេងតទៅបញ្ញាមិនធម្មតាហើយបាទអញ្ចឹងមិនថាអត់កំបាំងខ្មែរយើងគឺមិនងាយទេពួកខ្ញុំអ្នកសកលក្រោយខ្ញុំមិនដឹងអីហ្នឹងហើយអូឬក៏ឲ្យយើងរៀបតាមគំរូខាងឆ្វេងហ្នឹងបងនេះមករឺអត់កើតទេរឺអត់កើតទេអូខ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 េឥឡូវបានហើយបាទខ្ញុំដោះខ្ញុំសុំសរសើរមកនេះអរគុណអូខេឥឡូវយើងបានដោះបានហើយអូខ្ញុំចង់អស់សណៃលើខ្លួនឯងដល់ពេលអញ្ចឹងហ្នឹងហើយប៉ុន្តែពេលដែលយើងដោះកលឹះនឹងបានហើយគឺវាឲ្យឃើញអរគុណឃើញកន្លែងនេះនេះហ្នឹងហើយកន្លែងនេះគឺដូចជាសោអរគុណអញ្ចឹងយើងរោសោឲ្យបានដើម្បីចាក់ចូលបន្ទប់នឹងតែម្ដងបាទអើយសុំសរសើរមកបានហ្នឹងហើយខ្ញុំសុចិត្តខ្ញុំអត់និយាយខ្ញុំសុចិត្តខ្ញុំតាំងសមាធិហើយក៏ដោះអូខេហើយគេអូឡើយយើងទុកមួយបាទអូខេគឺតោរបស់យើងហ្នឹង
បើយើងដាក់មិនតិចមកហើយយើងសុំដាក់ដំណឹងពួកអីកន្លែងនេះអូអូខេអូខេអូគេឲ្យជួយមួយសិនវាតាន់ឲ្យប្រយទៀតដល់កហ្មងឈប់ឈប់បាទឥឡូវកុំតាន់អាតាន់ហន់កន្លែងនេះមានតោមួយឥឡូវយើងជួយតោដាក់លើនោះសាក់មើលពួកអីកន្លែងនេះដូចតម្រូវយើងដាក់អូខេអីចាអឺអមកចេះនេះទៀតអូរុញអ្នកនរុញចូលទឹកអីមិនរុញចូលទឹកអីអូតោតោអូខេអមកទៀតចាំមើលសិនចាំមើលសិនអ្នកនចាំមើលសិនអូនេះអូបានហើយបានហើយអូខេឥឡូវយើងបានសោនឹងហើយនឹងហើយសោនឹងប្រហែលជាចិច្ចទៅចាក់នឹងហ្មងអ្នកនទៅចូលចាក់នឹងហ្នឹងហ្មងហ្នឹងហើយនេះទៅចូលចាក់នេះនេះនេះឥឡូវខ្ញុំសុំចាក់សាអូនឹងមែនអ្នកនអូខេឥឡូវខ្ញុំប្រៃទីមើលបវលបវលណាមែនអត់បវលអូខេបើកហើយបើកហើយហ្នឹងហើយឥឡូវយើងនឹងបន្តក្នុងការចូលទៅបន្ទប់នឹងតែម្ដងមិនតែវគ្គនេះខ្ញុំបានលេងនេះអាស្រ័យបងប្អូនទៅសារតែយប់មែនតើអញ្ចឹងខ្ញុំព្យាយាមធ្វើវាបានហ្នឹងហើយប៉ុន្តែវគ្គក្រោយញើបង្ហាញបន្តទៀតដែរជូនអ្នកទាំងអស់គ្នាទៀតហ្នឹងហើយអូខេហ្នឹងហើយវីដេអូមួយហ្នឹងអត់មានអីច្រើនទេបាទមានប៉ុណ្្នឹងទេហ្នឹងហើយវ៉ាវម្ដងកន្លែងនេះលយមែនតើបាទហ្នឹងហើយកុំភ្លេច like ម្នាក់មួយផងបើសិនជាចូលចិត្តហ្នឹងហើយអ្នកអត់បាន like កុំភ្លេច like ម្នាក់មួយផងហ្នឹងហើយហើយ subscribe ដាក់កណ្ដឹងឲ្យខ្ញុំបានម្នាក់មួយផងវីដេអូក្រោយញើបង្ហាញជូនតែម្ដងហ្នឹងហើយហើយសូមអធិស្ឋានសម្រាប់ការកំហុសក៏ឆ្កងរាល់ការខ្ញុំនិយាយអញ្ចឹងហ្នឹងហើយលើសលួសខ្វះខាតអញ្ចឹងហ្នឹងហើយចំមានកន្លែងអែមមែនតើអ្នកទាំងអស់គ្នាវ៉ាវខ្ញុំសុំខិតមុខបន្តិចនឹងបើសិនជាមានលើសលួសខ្វះខាតសូមអធិស្ឋានផងវគ្គក្រោយញ៉ឹងនឹងបង្ហាញជូនបន្ថែមជូនអ្នកទាំងអស់គ្នាហើយអមមានអ្នកទាំងអស់គ្នាខកម្ដងហើយបានថ្ងៃអូខេនៅវីដេអូមានតែប៉ុណ្្នឹងអរគុណច្រើនសម្រាប់ការតាមដានសូមអរគុណសង្គ្រប់និងជម្រាបលាបាទ